ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីចាជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីៗជាបន្តទៀតដែលមានចំណងជើងថាទេពកញ្ញាបោះស្រាយចម្រៀងមួយបទបានយ៉ាងពីរោះមិនចាញ់តារាចម្រៀងអាជីពទេចាំមិនច្រឡំខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រេបរូបគណ្ដឹងលាក់នឹងសារម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរ ក្នុងពេញជាការប៉ិនណាស់ដែលបើទោះបីជាទេពកញ្ញាគឺជាតារាសម្ដែងចាក៏ប៉ិនមែនប៉ុន្តែថ្មីថ្មីនេះនាងបានបង្ហើបបទចម្រៀងមួយបទដែលធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍ហើយក៏មានការលន់មាត់សរសើរថាពីរោះមិនចាញ់អាជីពនោះឡើយចាបទបេះដូងខ្វះស្នេហ៍ពិតចាគឺជាបទចម្រៀង របស់តារាសម្ដែងទេពកញ្ញាចាឃើញថាពិតជាមានអត្តន័យនិងពីរោះម្យ៉ាងរហូតអ្នកគាំទ្រមួយចំនួនលើកឡើងថាប្រហែលចង់ចាប់អាជីពចម្រៀងមួយនេះទៀតទេដឹងចាចាជាស្ដែងក៏មានការលើកឡើងថាហាត់រៀនបន្តិចទៀតទេពចាកញ្ញាអាចនឹងច្រៀងបានល្អមិនចាញ់អ្នកអាជីពនោះទេចាទេពកញ្ញាគឺជាតារាសម្ដែងដែលមានទាំងសម្រស់ និងសមត្ថភាពហើយបើកិត្តមកដល់ពេលនេះចាននាងលេងមុខនៅក្នុងរឿងជាច្រើនជាពិសេសរឿងភាកទូរទស្សន៍ក្នុងដំណែងជាតួឯកទៀតផងចាក្នុងរយៈពេលនេះដែរស្រីស្អាតរូបនេះកំពុងលេងមុខនៅក្នុងរឿងស្រមោលជីវិតចាដែលកំពុងចាក់បញ្ចាំងនៅតាមកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5ចាក្នុងនោះក៏មានការប្រឡយថាមានគូស្នេហ៍ជាតារាចម្រៀងល្បីម្នាក់ដូច្នេះហើយទេ កញ្ញាជិះរៀងបានល្អបែបនេះចាសសង្ស័យគូស្នេហ៍បង្ហាត់ហើយចាសតបតខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា